ខ្ញុំកុបឡានឲ្យមួយភ្លាមមកជួយ share អ្នកមួយជួយ share អ្នកមួយអុយឡើងតេងជួយបែជួយ share អ្នកមួយផងចង់និយាយថាចេះចង់និយាយថាញ៉ោចង់ចេះចង់និយាយថាអូនចង់និយាយថាចេះជួយ share អ្នកមួយមកឲ្យប្រជើណាចង់និយាយថាពីណាគេហ៊ានសូផ្លោកសូផ្លោកឲ្យចេញទឹកភ្លាមអូនកុបឡានឲ្យមួយភ្លាមយល់ទេវាមិនដានណាសូចេញទឹកទេអើចៃអើហាចង់និយាយថាអត់បានអត់និយាយរួមទៅអត់បានចេញទឹកមកជ្រិចមកអស់ចិត្តឲ្យលក្ខណៈថានិយាយរួមទៅជួយ share ដែរមួយបែបនេះតែពេញរួមមកចង់និយាយថា no អត់មានតែចេញទឹកសុទ្ធទេណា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 ចង់និយាយថាអូនត្រូវការមើលទឹកសុទ្ធចេញពីណាពីណីមកអូនលក្ខណៈចង់មើលទឹកក្តោបងចេញមកពីទឹកក្តោបងនិយាយរួមទៅមនុស្សត្រូវការមនុស្សចេញណាមែនអត់អញ្ចឹងលក្ខណៈថាអូនចង់មើលក្តោបងYeah. Oh yeah. Oh yeah. Oh, sang sai cha room srat mong. Thở ấy trong vậy thôi, vậy thở ấy bé. Oh yeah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 , cái chéo. Hơi chút xem được không? Khơi một phong.ចង់និយាយថាដៃទេដៃតែកំពុងឲ្យលោកក្តិតអូយអូមិនឃើញធៀនសៀទេចង់និយាយថាជិះសៀអ្នកមួយហៅឡូសោះជិះសៀអ្នកមួយសៀឲ្យបិញហើយចង់ទៅសៀចង់ឲ្យល្បីហើយឲ្យឃើញមុខអាយកុំចេះនិយាយថាជិះសៀអ្នកមួយសៀទេសៀណាជិះសៀបែបជិះដឹងហើយយាយជិះសៀឲ្យបិញរួចមកតែយើងបានអីមកវិញហ្នឹងមែនអេជួយ share ដែរអូយបបេអេត្រាម៉ាមែនជួយ share ពីរដងហ្នឹងមិនអត់បានអីហ្មងឡើយ share ពីរដងអត់មានបានអីមកវិញទៀតហ៎តើឡានក៏គប់អស់ហើយជួយ share មកជួយ share ដែរអូនតែអាចតែ share ពីរដងហ្នឹងអូគេមកខ្លួនឯងមិន share ទេអូយ៉ាអូយ៉ាអូយ៉ាហើយមុខខំមែនអូយសាំក៏ហេធ្ងន់ចង់ជិញទឹកមាត់វាថាអញមុខខំមែនសាំខ្លោចអញអស់កម្លាំងទៅចិត្តធ្ងន់អូយ៉ាអូយ៉ា Oh my god វើឥឡូវដាក់មុខឲ្យមើលតិចមកតែកុំតបាមកច្រើនពេកខ្ញុំចង់និយាយថាខ្ញុំឡាយយើងតបាមួយខ្ញុំមែនទេខ្ញុំចង់និយាយចេះខ្ញុំហៅយើងមកតបាបាក៏ចង់បានប៉ុណ្្នឹងចង់និយាយថាកុំភ្លេចខមកអូនអូនដាក់លេខតាំងនៅនេះពីណាគេចង់ចុយអូយយ៉ាអូយយ៉ាអូយនេះលេខនេះតំចាចាតែនេះដែរមូខំហ៎មូខំហ៎មូខំតែនឹងមែនអូយមកមកអីអូយចាំចាំសាត់ទៀតឥឡូវអូយសាំផ្លោសាំផ្លោកសាំផ្លោកសែនផ្លាប់ឡើអុយខមអនបេបេជួយសែអ្នកមើលបេបេអូខមអនបេបេចង់ឲ្យមើលគេចង់ឲ្យអូនកណ្ដោយអូបងឯងចង់និយាយតែអ្នកនឹងខ្ញុំជួយសែគ្នាតិចមកជួយសែបានប្រយោគ1000នេះមកជួយសែ1000នេះគឺអូនសូឲ្យមើលភ្លៀនតែម្ដងមកអូខមអនបេបេអូជួយសែអ្នកមួយមកអូតែណាអើនិយាយយកលក្ខណៈជឿបានសោះនេះអញ្ចឹងនិយាយថាអត់លឿនឡើងតែទៅស្លាយទៅពីលើនេះចាំនិយាយបញ្ជូរ 1K សូស្រាប់ឲ្យមើលតែ18452នៅម្ដុំវត្តភ្នំអូយចង់និយាយថាមិនវត្តភ្នំបែបតែខ្មៅ100លឿនអាចមកដេញចាប់ហើយលឿនមកបែបជួយសែអ្នកមួយមកអូយ៉ាកាប់មកតែគ្រូបរៀនខ្ញុំមកហើយ
Come on. Cappuccino. Cappuccino. Hi, come on. Gặp mặt tới tha khu bị riên ông lê nhưng mà đó lại. Tao mà máu hơi. Ôi nó no cho nhảy tha. Bị nạn cái chữ xe ai on tính mà chữ follow vậy. Ai on. Mà mình kêu chị Cappuccino, Cappuccino. Oh yeah. Lấy bông chơi thì lại lấy. Cho người ta chơi lại lấy bông, chơi lại lấy bông, chơi lại lấy bông. Chạy rụp đá lấy là. Cho người ta mà đang sạch. Chơi lại lấy. Cho người ta mà đang sạch. Mơ nè. Chẳng ông cho người ta, ông bông mà đang sạch. Chạy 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 gì mình đi bị chạy. Cảm ơn chị. Cảm ơn chị. Ủa khôn một bông, power ozone này. Cho nhảy ta, lỡ nàng ốc nha, lỡ cho nhảy ta chứ xe ai ôm nàng quay, ôm sạch bó cục nha cho lọt. Bị nà kể chứ xe ôm nàng quay, ôm ai lật. À lỡ nàng, cho nhảy ta bị nà cái sâu ai ôm mơ. Bạp ôm được mạnh quá, ôm được. Mình tiết lúc chạy tha với ớt sẵn khăn mình tăng ớt sẵn khăn của ớt ôn mơ mà bảy bé à lỡ bị nàng cái chút sâu ôn mơ tính nó ôn ớt lúc đấy ớt sơ ấy ôn trong vậy tha ôn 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 trong khánh cái đó à lớn chút xe mà à lớn bị dụng khẽ ái lớn thẳng á sâu đôi khí nè máu chơi vậy sâu đôi khí nè máu bánh bánh chọc rồi con cho người không mất mà con cho người tha ông cũng không mò róm hay cũng xăm và he tê ta cần phải chiêm mẹ cho người tha thì nã cái đó ở châu mà ở tha sâu cái đôi ông mơ ông cho người tha ông ở là sâu ấy mơ tít máu bắt tha bị chú ban mặt trong vậy ta ơi ta ví dụ là nó bật khe ôn sao thao mà quạt anh mơ you know ôn sao anh mơ plem tay mà đòn nhớ trong vậy tha nàng ốc nia ơi ta tha bằng một nia bán ở bật khe à bật khe mà ôn được sát thao trong vậy tha ví dụ con tên nó sát thao sao đi ô đại luôn trong nhảy tha đâu cứ ô là chết xe li ô tê cái ớt ớt chết xe li ô vụ ấy khả năng xài ô nhóm click cắt nè ớt nè trong nhảy tha lên nâng bà tha kho cho bẹp nhóm phong xua bây giờ video tôi sẵn được rồi ôi trong nhảy hê tôi bà xua cơ đâu bà chơi đó hay cho bà xua plau giờ lấy con lùi bạc đấy bà nói kì ôn trong vậy tha nã cây cái đó ai là châu mà hay sâu plau ở ôn nơ ôn tôn kho ta you know kho ta plem à chơi đập đập trong vậy tha ở nó ha mót máu ha tối ta ha mót máu trong vậy là khơi mót phong trong vậy tha là đã được sạch mơ tiền à khơi trong vậy tha mơ trong vậy tha trong mơ mơ đừng sạch nhớ à khơi dương không mơ ở lớn nó ôn trong mơ đã ơi mơ nó ôn trong khơi nè nè ôi thno ơi biết thno ôi thno rồi ôi nè ôi nè ôi mơ đã ai lắm ôi không ơi lạ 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 ơi đổ hả ôi á nhỏ em tập ta si sân ôi mẹ trong vậy tha ba mới thông á ba mới cho bạch bình lại á
អូយចុះបាត់ហេតតែទៀតអូយចង់និយាយថាបងចាស់រូបប៉ុណ្ណឹងតែទៅល្អប្រយអូយខ្ញុំចង់និយាយថាដោះខ្ញុំប៉ប៉ិនបាត់ដៃមនុស្សប្រុសយល់អត់ច្បាច់ទៅមកស្រួលចង់និយាយប្រាប់ចូលអត់អត់ឃើញផងក៏ល្អចង់និយាយថាបើអូនខទៅបងសួរឲ្យអូនមើលអត់ទៅបេះបើអូនខចង់និយាយថាប្រងខាងក្រុមប៉ុណ្ណឹងសិនណាខ្ញុំខទៅឲ្យបងខ្ញុំក៏សួរខ្ញុំមើលខ្ញុំត្រូវការមើលបងសួរអត់ទៅក្លៅពីព្រោះអូនចង់ឃើញក្ដោមនឹងប្រុសយល់ណោអើចង់និយាយថាអូនខលត្រូវអូនខលទៅទៅតសូឲ្យអូនមើលយីណោសូចាចាណាក្ដោបងណាក្ដោណាក្ដោបងអីលឿនឯងធ្ងន់ដូចព្រោះដែរនេះនេះបងខ្ញុំព្រាវហ៎ណាព្រាវហ៎ចុះចាលើតបងពុំមករីសិចចិត្តឡាហូបអូឡាអូយម៉ែអូយម៉ែដល់ភូមិមកលោកអើយមកលឿនមកសោកខ្លោចឲ្យមើលតិចមកបែបអត់លឿនខមមកខមមកចូលប្រយោគមកចូលប្រយោគជួយ share ណែមួយផងបែបជួយ share ណែមួយមកអូយរត់ខោចុះចាំមើលចាំមើលហ្នឹងហើយហ្នឹងហើយអូយហ្នឹងហើយហ្នឹងហើយអូខេអូអូយចិត្តឯងបងអូយទៀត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 អូចង់ចិត្តទឹកឡាហូហាំងចិត្តទឹកឡាអលឹងជួយសេះឲ្យអ្នកមើលបែបហូឡាវិញចិត្តទឹកឡាចិត្តជ្រួចឡាបាញ់យើងចក់លន់ឡាបងអលឹងជួយសេះអ្នកមើលតិចមកអូហូអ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 ូបងថាខ្ញុំចង់និយាយថាពីយូរគ្រប់មួយខែខ្ញុំពីខ្ញុំស្រាប់ឲ្យមើលភ្លឺទៅហ្នឹងតោះបាទតោះតោះស្រាប់ទេតោះស្រាប់មើលតោះតោះតោះបងដេកដេកចឹងអាចដេកឲ្យទុកអូនទុកអូននៅពីលើក៏បានដែរបែបសូមកបងអូនចង់មើលសូផ្លោអានឹងខំមកបែបចង់និយាយថាអូនអត់មានពេលសម្រាប់អូឲ្យជុំទៅអូឡាមកកូនពីបាទណែមកមកអត់គេសោះណាចង់និយាយថាតងតងចង់មើលចង់និយាយថាអូនចង់មើលក្ដោបបងលឿនណាឥឡូវបើថាឥឡូវចង់និយាយថាបងអត់ហ៊ានសូមចង់និយាយថាអួយចង់និយាយថាហើយបងសៀតតិចទៀតតិចទៀតបងតិចទៀតអោះតិចទៀតបងបើថាបងអត់ហ៊ានទេឲ្យប្រិមិត្តផ្សេងចូលមកសិតសិតខោអូនមើលម្ដងទៀតឲ្យអ្នកផ្សេងចូលមកសូឲ្យអូនមើលចាលើចាលិចបងណាចង់មកឯងអូនតិចមកអ្នកផ្សេងចូលមកសូឲ្យទៅប្រិមិត្តថាគេឡើយហើយឥឡូវអូនសុំប្រិមិត្តសួរអូនមើលចាណាអូនលុយស្រាប់ស្រាប់ឲ្យមើលពិបាកចក់លន់ហ្នឹងពិបាកលុយចង់និយាយថាឥឡូវមកឯងកំវិញឆ្ងាយវិញមើលសូកដោខ្ញុំមើលលឿននេះទេខ្ញុំមិនមែនចូលមកវោហាខ្ញុំត្រូវការមើលកដោយូណូបងនឹងមានសំណាងបងនឹងមានចោះតម្លៃឲ្យភាគរយណាបងណាចោះតម្លៃភាគព្រីហើយហ្មងចង់និយាយថាបើឧបមាដោបងស្អាតហើយចេះបើកដោបងស្អាតចោះតម្លៃភាគរយឲ្យហើយយកតាមើលក្ដោស្អាតចាមើលក្ដោស្អាតគឺអូនយកទៅមណ្ឌលកែប្រែណាបងណាពេលដែលអូនមកណាក្ដោចែកតខទៅម្នាក់នឹងលើគឺចែកតខតខទៅគឺយកក្ដោស្អាតយកចូលមណ្ឌលកែប្រែនេះនេះបើមើលក្ដោអូនណាចង់មើលគឺគឺអត់អេអានេះអាមើលខ្លួនឯងទៅណាបងខមនខមនបែបខមនខមនបែបមកទទួលហើយមិនទទួលទេទទួលហើយទួលវាអូនណែចង់និយាយថាបងមិនទទួលតែខ្ញុំអូយសំខ្លោកាគឺស្អីអារម្មណ៍អញ្ចឹងអូយមើលអស់វាមកលេងអេអីសំកាហេកូនក្មេងខ្ញុំខ្លោកពេក
យកដល់កូនក្មេងមកឲ្យឯងមើលឲ្យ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 បងឯងត្រូវការមើលក្រមនុស្សចាស់ឯងត្រូវការមើលក្រកូនក្មេងយូណូអ្នកជន់មកបើថាអត់បើថាអត់សូកដល់មើលទេចង់និយាយថាអត់សូកដល់ឲ្យមើលបិទវិញណាមើលតិចមកក្រណាណាណាក្រណាតែការមើលក្រមានតែការមើលយ៉ាងណាក្រមើលមកយ៉ាប់ទៅណាតែថាតែការមើលក្រយូណូអត់ពេលយ៉ាងឥឡូវចង់និយាយថាឥឡូវសូខ្ញុំមើលអត់ទេអស់នេះចង់និយាយថាពីណាគេខលដាក់ខលមកពីណាគេលក្ខណៈថាខលសូផ្លៅអូនមើលក៏អូនខលទៅប្រភេទខលដល់ហើយមើលមកផងដងមកតើអូនមើលដាក់ខលមកចង់មើលខ្លាំងវិញខល200អ่ะចង់មើលខ្លាំងមកឡើយមើលមុនមិញណាកុំតវ៉ាមកម្ចាស់រូងអត់មានសិទ្ធត្រូវតវ៉ាមកម្ចាស់រូងមើលមកទីមួយចឹងថាអត់មានត្រូវតវ៉ាមកម្ចាស់រូងហ្នឹង you know អត់មានសិទ្ធតវ៉ាមកម្ចាស់រូងទេបានតវ៉ាណាក៏អញចង់មើលមុខទៅមិនចង់មើលមុខទេគឺខ្ញុំដាក់នេះគឺចង់មើលក្តោមិនចង់ឲ្យមើលមុខខ្ញុំទេអូបងមិនចង់មើលបងមិនចាយបងមិនចាយតែចង់មើលបងមិនចាយមើលចង់និយាយថាខ្ញុំមើលកងក្តោមិនចាយចាប់ពីអាយុ20ឆ្នាំអូយក្តោក្តោចិត្តចូលដីឲ្យមើលហ្នឹងបាក់ឡាក្តោចិត្តទៅឯហ្នឹងយកឲ្យមើលស្អីនិយាយថាអមពោវាមានលក្ខណៈមួយសំខាន់ណាស់ណាមិនស្រីអត់ណាបានញ៉ៃនេះហើយចង់និយាយថាខ្ញុំមិនសំខាន់សួររឿងហ្នឹងខ្ញុំសួរឲ្យពីណាគេតោផ្លៅអូនមើលអូននឹងខលជិះគេអាយមើលដែរគេយកទៅស្រីណាមកគាត់ទៅមកទីម៉ែម៉ែយ៉ាងបន្តទេបងអូយមួយដេកអីដេកអីដេកអីគេឡើងទៀតឡាយចោលហើយមួយដេកអីអាយមើលមួយដេកអាគ្នាពោលឫដៃមើលហើយដេកដេកបាក់ឡាអូណយចង់មើលពងក្តោដេកស៊ីមកម៉ាណូអូយាយកាចាឡូអូនសម្លាញ់អត់ខ្លាញ់ហឺអីអូនសម្លាញ់ហឺហើយដៃសានគេញ៉ាមួយដេកអត់មានចាំមើលពងថាណែអូយមើលក្តោអីទេបើមានតែគេសូផ្លោកឲ្យមើលផងចូលប៉ុណ្ណឹងនិយាយថាពីណាក្រោយឲ្យលសូផ្លោកឲ្យមើលខ្ញុំទេទាំងអស់សែមកជួយសែអត់ណែមួយណែមួយសូផ្លោកផ្លោកនិយាយចាំនិយាយផ្លោកផ្លោកនិយាយចាំបកឡោអត់ឲ្យណាគេសែក្តោឲ្យមើលផ្លោកផ្លោកអូនអកើសូឲ្យមើលខោហៅគេហៅខោអូយខ្សែញ៉ៃច្រើនងុយដេកញ៉ៃលេងប៉ុណ្ណឹងហ្នឹងងុយដេកអូញ៉ាំខាំងវិញអូនបងខាំងឡើងចង់កេះលេងខោឡើយអូយបានតែម្ដងហើយវាដឹកដឹកអរគុណតែជីវិតទេងុយដេកអើយយាយអឺអាយមកម៉ែងុយដេកណាបាយសៃបាយយាយរ៉ាស៊ីស៊ីមីក្រូណាយាយីក្លោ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 អូយជួយជួយនិយាយអស់ហើយគាត់រស់តាមខ្ញុំបាត់ហើយចង់មើលអាមកជួយជួយជួយអាមកជួយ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 អាចតែប៉ុណ្ណឹងហើយជួយអាចសិនបើអត់